សុសោសੰលៈបតេបញ្ញង្កាតੰចាត់ស្ដាប់ព្រះធម៌ដោយសេចក្តីគោរពរមែងបានបញ្ញាញាតិអើយអនុមោទនាស្ដាប់ព្រះធម៌ទេសនាអនុមោទនាជាបឋមសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំប្រកាសណាសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងហើយសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលបានមកជុំគ្នាក្នុងវេលាឱកាសនេះដើម្បីចូលរួមស្ដាប់ពធទេសនាក្នុងពិធីបុណ្យចម្រើនព្រះជន្មនិងខួប3ឆ្នាំនឹងដាពុស្ដាជូនចំពោះលោកឪពុកអ៊ំមមដែលគាត់មានបញ្ញា78ឆ្នាំឈានចូល79ឆ្នាំហើយការដែលប្ររពធ្វើបុណ្យនេះសោតក៏ឧទ្ទិសជូនចំពោះអ្នកម្ដាយផានខៀនព្រមទាំងជីដូនជីតាញាតិកាទាំង7សន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខអ្នកផ្ដើមបុណ្យមានលោកឪពុកអ៊ំមមហើយលោកអ៊ំចន្ទធីនិងអ្នកស្រីលន់សំណាងព្រមទាំងបុត្រលោកអ្នកស្រីអ៊ំសេរីអញ្ចឹងហ៎និងលោកកាន់វិបុលព្រមទាំងបុត្រអ្នកស្រីអ៊ំសេរាអត់មានប្តីព្រមទាំងបុត្រហើយអ្នកស្រីអ៊ំសិដ្ឋានិងលោកយឹមផល្លីព្រមទាំងបុត្រអ្នកស្រីអ៊ំសុខានិងលោកណាត់ណារ៉ាតព្រមទាំងបុត្របុណ្យនេះធ្វើនៅគេហដ្ឋានម្ចាស់បុណ្យផ្ទះលេខ18អឺ1ចឹងហ៎ផ្លូវ616ក្រុម85សង្កាត់បឹងកក់11អានេះដាក់11ហ្នឹងអាហ្នឹង12ហ៎ហើយខណ្ឌទួលគោករាជធានីភ្នំពេញសូមអញ្ជើញមើលប្លង់ខាងក្នុងសូមអរគុណឥឡូវនេះដល់ពេលវេលាមីក្រូនេះខ្សោយថ្មឥឡូវនេះដល់ពេលវេលាត្រូវសម្ដែងពធទេសនាហើយនិយាយគ្នាម៉ោង3កន្លះទៅម៉ោង4ឥឡូវម៉ោង5ហើយអាត្មាកាលដែលញោមនិមន្តហ្នឹងហ៊ានទទួលតែមួយនេះទេដោយ
បនមកកលែងទៀតនៅខាងម្ដុំត្រើយឃ្លោកស្រុកបុរីចលសាខេត្តតាកែវគេទេសម៉ោង7យប់អញ្ចឹងបានស្រូតពីនេះទៅរៀងភ្លឺបន្តិចទៅដល់នោះប្រហែលម៉ោង7កន្លះអីបើលើសំដែងតនេះប្រហែលជាបានកន្លះម៉ោងពួកភ្ញៀវមកហើយដែរចឹងអាត្មាចូលរួមសំដែងខ្លីៗទៅហើយសរុបយកអត្តន័យខ្លះចុះដើម្បីឲ្យលោកឪពុកបានជ្រាបក៏ដូចជាញោមដែរជាកូនទាំងអស់បានយល់បាច់ស្ពះទេទម្លាក់ដៃចុះហើយលោកអ្នកទេសនឹងមិនសូវស្រួលខ្លួនទៀតពូផ្ដាសាយធំចង់បបិនភ្នំហើយដាក់ឆ្នាំត្រូវពូឆានទឹកកករាល់ថ្ងៃញាតញោមគាត់ឲ្យតមប៉ុន្តែអត់តមតាមដំណើរចឹងចុះដោយសារតែកូនប្រុសស្រីទាំងអស់យល់ឃើញនៅគុណឧបការៈចំពោះលោកឪពុកអ្នកម្ដាយហើយអ្នកម្ដាយបានបាត់បង់ជីវិតទៅហើយហើយលោកឪពុកនៅមានបច្ចុប្បន្នរស់នៅ78ឈានចូល79ព្រះវស្សាឥឡូវកូនទាំងអស់គ្នាបានធ្វើពិធីបុណ្យចម្រើនព្រះជន្មចម្រើនព្រះជន្មនេះគោលបំណងចង់ឲ្យលោកតាបាសអ៊ុំម៉មនឹងបាន78ឆ្នាំទៀតចង់ឲ្យរស់បានយូរប៉ុន្តែមិនដឹងបាន130អត់ទេញោមពីព្រោះមនុស្សយើងគ្រប់គ្នាគ្មានណាចង់អាយុខ្លីទេអញ្ចឹងមែនទេញាតញោមបើចង់អាយុខ្លីមែនឈឺរត់ទៅពេទ្យទេមែនទេម្នាក់នឹងគ្មានព្រមចង់ស្លាប់ទេប៉ុន្តែហ៊ានកើតត្រូវតែហ៊ានស្លាប់ចុះបើដឹងតែស្លាប់មិនដែលចម្រើនបជនធ្វើអីអាហ្នឹងគេសួរចេះវិញធម្មតាញាតញោមចម្រើនបជនចេះតែចម្រើនទៅណាចេះតែធ្វើទៅតែបើសិនជាផលបុណ្យល្អក៏បានឋិតថេរវែងឡាយចឹងទៅតែបើសិនជាយើងវាមានកម្មពីអតីតជាតិមកផងជួនកាលខ្លីបច្ចុប្បន្នចឹងទៅតែវាអាចទៅវែងនាបរលោកចឹងទៅចម្រើនបជននេះមិនមែនធ្វើអត់ប្រយោជន៍ទេមានដូចលោកអ្នកទេសខ្លះលោកថាបើចម្រើនបជនវែងចម្រើនបជនវែងគេចម្រើនគ្រប់គ្នាហើយអាហ្នឹងលោកចង់និយាយអញ្ចឹងបានអាត្មាប្រាប់ទៅវិញថាចម្រើនបជនវាវែងខ្លះវាខ្លីខ្លះអាហ្នឹងវាមានពីរផ្លូវហើយកូនចៅទាំងអស់ជ្រាបទាំងអស់គ្នាដែរកុំឲ្យមានការយល់ច្រឡំខ្លះហ្នឹងគេចម្រើនបជនបានវែងម៉ែអូគេខ្លះទៀតมันបានវែងហើយបតោសថាមកពីលោកហ្នឹងមិនចេះសូត្រធัวឬក៏ធัวលោកហ្នឹងมันប្រកែបានឲ្យម៉ែគេអាយុខ្លីគេបតោសអញ្ចឹងធ្លាប់មានគេបតោសប៉ុន្តែត្រូវលើកហេតុផលថាចម្រើនបជនវាវែងខ្លះវាខ្លីខ្លះហ្នឹងអាត្មាប្រៀបធៀបឲ្យស្ដាប់
បើម៉ែគេនៅដើរកើតអូគេនៅដើរកើតហូបកើតចាយវាយកើតដើរលេងកើតអាហ្នឹងចម្រើនមិនចេះតែវែងដែរព្រោះកម្លាំងគាត់នៅមកហើយខ្លះទៀតមិនលោកទៅចម្រើនបញ្ជន់លេងម៉ែដេកលើប៉ាអ៊ីនេះហើយប្រងផុតម្ដងម្ដងឲ្យឲ្យឯងសោតឲ្យវែងអាម៉េចបាទដាក់3មេដាក់ខ្យល់ផឹងវិញហ្នឹងថាមិនសំមុខនៅអ្នកទូលគោកញោមញោមទូលគោកនេះស្អាតស្អាតមែនយោហ្នឹងឯងសិអ្នកធរអ្នកអាបើមុខនេះតនេតនេលេងស៊ីគូញឹកហ្នឹងមើលទៅចឹងបាទចឹងបានថាអាត្មាទៅជួបចេះអាត្មានិយាយរឿងពិតមិនចេះនិយាយលេងពេតគេលេងមើលហើយមន់លោកសូត្រកាវតាដល់កាវតានឹងបែបភេទៀតចាស់ចាស់នាំគ្នានិយាយលេខកើតលេខកើតគេចម្រើនបុជនហើយចម្រើនបុជនបាយដាក់លេងចូលហ្នឹងណាចម្រើនបុជនក្រែងឲ្យគាត់វែងវែងខ្មោចតាមអាទិត្យខ្មោចងាប់ម្ដងទៀតឯងទៅទេម្ដងទៀតថ្ងៃហ្នឹងតំ7ថ្ងៃម្ដងទៀត100ថ្ងៃម្ដងទៀតខូបមួយឆ្នាំម្ដងទៀតណានេះហើយខ្លះគេថាអើយលោកនេះសូត្រធរអន់ណាទៅជាមានធរអន់ទៀតញោមបន្តាមត្រូវដែរលោកខ្លះសូត្រធរអន់អញ្ចឹងបានគេមិនប្រកេនលុយសោះណាមកពីលោកសូត្រធរច្រឡំមករៀលម្បានហ្នឹងអាត្មាទេថ្ងៃមុនណាស្រុកខ្មែរយើងបើថាសូត្រតធរព្រះគេមិនសូវមន់ទៀតបើបានព្រំបាញ់សាសនាបានធោជ័យធោអីនោះអូមិនបាច់ឯងមិនងប់ចោលហើយចៃដន់អីលោកវាច្រឡំចាស់អាកលែងគ្រោះកាយចេញទៅគ្រោះជាចូលមករក្សារាសីតិវសោភកវាសពតុកសពសោសពរោគសពភ័យដល់លោកសូត្រច្រឡំលោកចាស់គ្រោះជាចេញទៅគ្រោះកាយចូលមករក្សារាសីម៉ែម៉ារៀលមិនបានអញ្ចឹងទៅឲ្យសំមុខលោកនឹងឥឡូវងាប់បាត់ព្រោះលោកអាយុតិចដែរ84ឆ្នាំចឹងចុះឲ្យរៀងចឹងបានអាត្មាអត់ទេឥឡូវអត់ទេកាលពីមុនអាត្មាសោតច្រើនណាជ័យពណ៌10ជ័យ8ទឹះនិយាយឲ្យតកាកូនដឹងឲ្យរត់មករលងចន្ទថាមិននិយាយលេងណាប្រមាណជា4ឆ្នាំមុនរំលងស្រុករំលងឃុំឲ្យតកាកូនជ័យពណ៌10សំឡេងអាត្មានេះម៉ាក់អេមមកណារៀងក៏ងូប៉ិនស្រែកដាច់ដូចព្រះសវត្តចឹងមែនមែនល្មមមែនណាដល់ពេលអាត្មាគេចវេះលេងទៅឈប់សោតឈប់អីមុនក៏មិនសោតបើឲ្យសោតសោតញាប់ធម្មតាឲ្យសោតបែបបត់លេងសោតអាសោតចិត្តងប់ក៏20000លោក1នៅក្បែរឯងអត់សោតហង20000ដែរມັນសោតធ្វើអីអញអញសោតអត់ចឹងទៅគេលេងមន់គេលេងមន់ទៅឥឡូវទៅលេងក៏លេងឲ្យវត្តមារវល់ទេសនាតាមពិតនេះមកកផ្លែញោមចង់លើករាសីចង់អីបានទាំងអស់ប៉ណ្ណារាសីឯងគ្មានណាលើកឲ្យលើកឲ្យតែគេដល់អាសោតល្បីពេកតាអ្នកកាកូនក៏មន់សោតអាអ្នកដាច់គ្នាក៏មន់ឯងទៅសោតឲ្យជាប់គ្នាវិញអាណាសោតជាប់បើមិនបើមិស្រីហ่าប្រុសនោះអត់ស្រឡាញ់គ្នាហងនោះ
ហើយម៉ែឪគេជាសំផ្គុំព្រោះវាឃើញមានដីច្រើនដូចគ្នាកាលហើយតែ3ថ្ងៃបែកគ្នាមនអាត្មាទៅសោតសោតបានតែ3ថ្ងៃរត់ចោលគ្នាទៀតខូចយហោឯងអស់លីងឥឡូវឈប់សោតឈប់អីអាណាវៃគ្នាអាយ៉ះក្បាលណាវៃលេងសោតលេងអីឥឡូវឈប់ឯសោតចុះសោតឡើងឲ្យឯង 15,000 ប៉ុណ្ណឹងសោតក្បែរងប់សឹកកំងអាចារ្យឡាកំងគុណសរៃមេគុណគុណយានីវែងមេមានលោកម្អងនោះមិនសោតយានីវែងលោកវាមិនចេះលោកចេះតែអាខ្លីដល់ពេលមិនខ្លាំងពេកលោកធំបានលោកសោតយានីវែងតភូតានេះសម្មាកតានេះភូមិមែនបញ្ចូលឲ្យវែងមួយម៉ាត់ហើយខ្លីអដែលអាហ្នឹងឲ្យរៀងអាហ្នឹងបាទតាមពុតចម្រើនបជននេះអាត្មាបច្ចៈប្រាប់ញោមម្ដងទៀតណាវែងខ្លះវាខ្លីខ្លះខ្លីខ្លះនៅត្រង់ដែលឪពុកម្ដាយយើងមានជំងឺពេទ្យលេងមើលបាយដាក់លេងចូលហើយឲ្យចម្រើនបជនអត់វែងកើទេសោតឲ្យងាប់ក៏មិនវែងដែរហើយបើសិនជាវែងអាចដូចលោកតាបាសក់នេះអ៊ុំម៉មនេះគាត់មើលទៅនៅកម្លាំងពលាំងហើយសក់ហ្នឹងស្កូវអត់តន់អស់ផងបើនៅស្រុកអាត្មាតា67ឡឹងសសពងអស់លីងហ្នឹងមើលមើលនេះហើយចំណាស់គាត់អត់តាន់អីហងចិត្ត8ចូល79ឥឡូវហើយអេតួលេខឯហ្នឹងចេញ79ទេអេតានេះសាយអលក្ខស្រួលហ្មងអត់ស្គាល់ឡុងយ៉ាន់ថាណឹងហើយចឹងអាត្មាគ្រាន់តែចម្រើនពួរប្រាប់អញ្ចឹងហើយចម្រើនបជនហ្នឹងគឺយើងយកធម៌3ទី1ជីវិតមហកម្មជប់លៀងអាយុសង្ខារធ្វើបុណ្យឲ្យគាត់និយាយមួយម៉ាត់ឲ្យខ្លីគេអាចឲ្យម៉ែឪនឹងប្រគល់កាយថ្វាយខ្លួនទៀតបើបានធ្វើអញ្ចឹងកាលពីមុនគាត់សិលថ្ងៃខ្លះក៏ជាប់ថ្ងៃខ្លះក៏ដាច់អញ្ចឹងតែដល់ពេលបានធ្វើបុណ្យម្ដងនេះកូនចៅគេប្រគល់សិទ្ធឲ្យគាត់លះបង់ខ្ពស់បានន័យថាសັດធាតមិនឲ្យចិញ្ចឹមចៅក៏គាត់គេមិនឲ្យមើលដឹងអសុំសិលធ្វើតែបុណ្យសុំតែសិលហេវអីហូបហ្នឹងណាហើយប្រព្រឹត្តអំពើល្អអាហ្នឹងប្រសើរក្រៃលែងញោមពាក្យថាជប់លៀងអាយុសង្ខារនេះគេចង់និយាយថាចង់ឲ្យគាត់នឹងរៀនធ្វើល្អឲ្យច្រើនទៅມັນបាច់បកក្រោយទេដូចជាជាងបើថាបានចូលវត្តចូលទៅវត្តសុទ្ធហ្មងបាច់ខ្វល់ខ្វាយនៅដំណាំនៅកូននៅជ្រូកនៅមន់ទៀតទេប៉ុន្តែខ្លះអត់ទេណាសុំសិលឲ្យ48ប៉ុន្តែជ្រូកមកកណោប្រវាស់ឲ្យគេហើយមុខដូចអ្នកទួលគោកហ្នឹងអញ្ចឹងបំដងយាយមីណាសង្សារយាយជីនោះហ្នឹងមិនស្រួលព្រោះយាយជីហ្នឹងឃើញសោយឯរហូតធ្វើដូចអាត្មាហ្នឹងអ្នកក៏ប្លែងដល់មានលុយរៀលឲ្យគាត់200ដល់អញ្ចឹងទៅពិបាកដែរញោមអីចេះមកស៊ូលោកទៀតកណាសុំសិល8អីលះបងយូអើយជ្រូកអីមិនចាំទេប៉ុន្តែបាយតែដាក់ឲ្យវាស៊ីកូនវាមិននៅប៉ុន្តែកាលទិញនឹងកូនគេទិញឯដល់លក់កូនគេលក់ឯហើយកណាអាណិតចេះដាក់បាយឲ្យស៊ីទៅហើយបាបអត់ដូចគុណអាត្មាថាបើត្រង់អញ្ចឹងបុនបានអ៊ំម៉ែហើយចុះជ្រូកនោះដល់ពេលលក់លក់ទៅបោះណាគេលុយអាហ្នឹងលក់ទៅលុយបានមកកណា
អាដាដែលឃើញអានេះលក្ខណៈដល់មូខំអញមិនហ៊ានវាយដាច់សិលមកវាយអញតិចមកអាដាដែលដូចសុំសិលគេឲ្យគេមិនឲ្យប្រកបគេប្រកេនស្អីយួនហ្នឹងដូចញាតញោមអ្នកសុំសិលអញ្ចឹងមហោបើថាគេស្លឆ្អិនអីឆ្ងាញ់ឆ្ងាញ់អីនៅឲ្យស្ងៀមទៅបើអញ្ចឹងអាត្មាគេប្របអត់សាច់និយាយដែរហ្នឹងពួកបនខ្លះមិនទៅសូតតាំងថ្ងៃព្រឹកអីវិញទៅឆានមានណាមានសាច់ណាស្អាខ្លាញ់ព្រោះសាច់គេខ្លែមអស់តាំងថ្ងៃមួយគ្នាគេនោះទៅសោកស្ដាយគេខ្លែមក្នុងគុំជេកញោមទៅអស់ហើយអីលោកគេដឹងច្រើនមែនចុះលោកមានភ្នែកដែរតាកលេសទៅឃើញអញ្ចឹងហ៎ហើយបនខ្លះទៀតបនចំបនទេអាត្មាមិនចង់និយាយទេយើងធ្វើបនមិនហាមខត់ទេប៉ុន្តែធ្វើអីឲ្យមានរបៀបតិចក៏មករបៀបសូម្បីតែបនក៏ដាក់ស្រាដែរហ្នឹងវាអត់សូវសមទេតែបើដាក់ឲ្យស្មើគ្នាបើឯងមកកំប៉ុងលោកមកកំប៉ុងដែរទៅអូស្មើគ្នាអូងាប់អស់គ្នានៅហ្នឹងអាចារ្យពីកំប៉ុងទៅយើងលើសតិចទៅអីភៀវម្នាក់មកកំប៉ុងម្នាក់មកកំប៉ុងមកអស់គ្នានៅសូនអេតេបេសោបេកាវអូបកាច់មូនប់នៅនឹងអស់គ្នាអីលោកឲ្យឲ្យសិលពុទ្ធាងសរណង្គេឆាវអញ្ចឹងអូបកាច់ក៏មិនសមមុខនៅឃើញទេនឹងវាចូលឡាយអញ្ចឹងអូបកាច់តែវ៉ែអស់គ្នាបងនោះបើណធ្វើអីលាក់លាក់ហ្នឹងមកឲ្យអាត្មាឃើញអាត្មាឃើញអត់បានទេពួកយើងគិតមើលហើយយើងផឹកស៊ីនឹងឡើងផ្ទះយើងផឹកណាកាកូនយើងផឹកកាត់ចំណងដៃផឹកថៅកតុយលេខផឹកចាញ់កតុយលេខផឹកទិញម៉ូតូបានផឹកទិញឡានបានផឹកម៉ូតូគេលួចបាត់រួមបានខឹងចិត្តផឹកប្រព័ន្ធជេរបចោផឹកកូនយើងស្ដាប់ពិបាកចិត្តផឹកជួយផឹករហូតចឹងវិញអាត្មាសើចនេះញោមនោះគាត់បាក់ថ្មិញមួយមែនអាត្មាសើចញោមនេះទេអើមែនទេលេងប៊ីឆ្នាំផឹកអាលេងប៊ីចាញ់មកអញជិះពាក់200មកហងផឹកតែផឹករហូតហើយជួសធ្វើបន់ឲ្យម៉ែឲ្យឪតមកមួយផ្លេតទៅម្បានអីតាមមកយប់ហើយមកព្រឹកថ្ងៃត្រង់ឲ្យគេរើរោងបាត់សល់ជើងសល់កញ្ចក់ចេះលេងនោះគ្នាយើងហ្នឹងអាហ្នឹងវាមិនអីទេប៉ុន្តែគាត់ថាបនចេះយើងដាក់ទឹកក្រូចចេះមកសំរុំតែហ្នឹងមកបានហ្នឹងអញ្ចឹងណាព្រោះមានម្ចាស់បនខ្លះបាទអាត្មាថាអញ្ចឹងប្រាប់ញោមបន្តិចព្រោះបើមិននិយាយមិនដឹងទេអាចារ្យខំប្រកាសហៅម្ចាស់បនឲ្យចូលរោងមកសុំសិលមកថ្វាយអង្គមអាងមានបនមានសាក់លេងឈូមកស្រែកដាក់អាចារ្យបណ្ដោយអាចារ្យអីហៅអីហៅមកម្បេះរួមមកហ្នឹងឲ្យជំនួសដៃជើងអញនិយាយច្រើនអីច្រើនមកអត់មកឡោះអញអញដល់អញ្ចឹងទៅអាចារ្យក៏លេហ៊ាននិយាយទៅវាធម្មតាបនទៀនគេតែងតែឲ្យមកចូលក្នុងរោងហ្នឹងព្រោះយើងអ្នកផ្ដើមផងអ្នកធ្វើផងហើយបើយើងគ្រាន់តែថាដាក់ឈ្មោះថាផ្ដើមធ្វើបន់ដល់ពេលមកថ្វាយអង្គមក៏អត់មកសុំសិលក៏អត់មកវេរក៏អត់យ៉ាងកាញ់ក៏អត់ប្រកេនក៏អត់ទីបំផុតឯងគ្រាន់តែអ្នកផ្ដើមដល់អ្នកប្រមូលអាចារ្យហើយយាយតាយាយយាយយើងនេះអ្នកប្រមូលណាតាមស្រួលតែដំណប់ជើងលោកក៏ប្រមូលណា
វាអាត្មាទៅទេសបាត់អស់ពី3គូទៅហើយមែនលំមបែនិយាយណាយនេះនោះទេមែននេះនេះគ្រាន់ឧទាហរណ៍ឲ្យស្ដាប់បើមើលហឹងមិនជើងនេះអូស្ត្រាលី100ឡាជាងនេះមែនលំមទេអានេះកំជន់ជន់ផ្ទាត់ផុតក្បាលទាំងអស់ពួកវាធំជាងជើងបិជើងព្រឹកមិញនេះទៅឆ្កែព័មបាត់បីចំហៀងទៅអាស្អាតនឹងទៅហូរទៅកាត់នៅទូលទៅពូង3គូអញ្ចឹងបែរមកដល់រឿងយើងវិញណាគឺថាលេយ៉ាងណាឲ្យឪពុកយើងមានសិលហើយកុំដាក់កូនដាក់ចៅឲ្យគាត់មើលអាត្មាធ្លាប់សំដែងបច្ចៈខ្លីៗឲ្យញោមចង់ឲ្យឪពុកម្ដាយអាយុវែងមាន2ចំណុចសំខាន់ហើយចាំគ្រប់គ្នាទៅចំណុចទី1ចិញ្ចឹមផ្លូវកាយចិញ្ចឹមផ្លូវកាយហ្នឹងគឺបច្ច័យ4ពាក្យសម្ាញ់លុយបាច់ឲ្យច្រើនមួយខែមួយលានមួយខែមួយលានធ្វើបុណ្យខ្លះចាយខ្លះចាក់ទុយលេខខ្លះរេតណេលេងស៊ីគូខ្លះលេងតុងទីនខ្លះគេបោកខ្លះអំបិលសំខាន់ឲ្យតកាត់បានចាយវាគ្រប់គ្រាន់បច្ច័យ4ចៃវរៈបើកាត់ចង់បានខោអាវណាកូនចៅតែដឹងចិត្តគាត់អោត្រូវការខោនេះអាវនេះទៅទិញឲ្យគាត់បណ្ណបាតអោចង់ពិសាអីព្រឹកហ្នឹងបើគាត់នៅជាមួយកូនណាអាសាសួរគាត់ព្រោះជួនកាលអោម៉ែខ្លះទៅហិនប្រាប់កូនទេបើកូនសួរអោចង់ពិសាអីព្រឹកហ្នឹងបបនំបញ្ចុកបាញ់កាញ់បាញ់ហ້ອຍឬ4ហ້ອຍអោថាកាទៀវទៅទិញឲ្យអោមកហើយកុំទិញ1000 2000ដាក់ម្ដង15000ដាក់ទៅចង់ចេញតាច្រមុះហ្នឹងណាអាត្មាឃើញចាស់ចាស់ចាយត្បិតត្បៀអាត្មាអត់សប្បាយចិត្តទេបាទអាត្មាបច្ចៈដែលដែរហើយជាតូនឈឺកាពះអញចង់ស៊ីច្រើនដែរតែអញស៊ីមិនចូលអាកូនគេឲ្យចាយព្រឹក5000ឯងទិញ1500ប៉ុន្តែលបោយគេថែម3ដងវ៉ានោះនំមួយចុកអស់ទឹកហើយហងអើយថែមអញវេកមកហងបាទថែមទឹកមកវេកអឺអស់នំមកចុកហើយនៅអាទឹកថែមបន្តិចទៀតមកហងដល់ថែមទៀតម៉ែតែ1500មិនហូបអស់ជិត10000បាទយ៉ាឯងទិញតិចថែមអីថែមគ្នាឯងហ្នឹងមកដូចយាយពាក់វ៉ែនតានោះចឹងណាហូបឲ្យច្រើនច្រើនទៅញោមបើស្លាប់ព្រោះនឹងហូបវាក្រាន់បើជាងអាស្លាប់អត់អីហូបក្រព្រោះនឹងហូបវាក្រាន់បើជាងអាមានឲ្យស៊ីម្ជូលចាំពាក្យអាត្មាដល់ប៉ុណ្ណឹងឲ្យញោមឯងដឹងអាម្នាក់300អាយុឃើញទេហ្នឹងល្អមើលបាទអាត្មាទៅជួបម៉ែអ៊ំម្ដងសុខដាក់ម្ដង2ឆ្នាំម្ដង3ឆ្នាំអាមួយឆ្នាំ35000ដាក់ឯងទៅម៉ែឲ្យអ៊ំចង់ចេញតាច្រមុះឲ្យវិញមែនល្មមហ្នឹងមែនតិចអីទីទេឃើញទេយូរយូរយើងជួបគាត់ម្ដងយើងឲ្យគាត់សុខចិត្តចិញ្ចឹមផ្លូវកាយបច្ច័យ4ហ្នឹងហើយទី2បណ្ណបាតគាត់ពិសាអីចង់ហូបអីសាក់សួរគាត់បើថាកាទៀវមិនកើតបាយមិនកើតបបយើងដឹងហើយនៅម្ពិញញោមដឹងហាងណាឆ្ងាញ់កន្លែងណាឆ្ងាញ់ញោមដឹងទាំងអស់មែនមិនដឹងទេហើយបើនំបច្ចុកឆ្ងាញ់ជាងគេណានោះគឺនៅព្រែកអញ្ចាញឆ្ងាញ់មកនំបច្ចុកយើងចេញមកពីស្ពានព្រែកត្មាក់មកនៅស្ដាមដៃម្លេចផ្លូវមកចានមិនពាន់អាត្មាចូលហ្នឹងឃើញមុខឡុងចាន់ថាអត់មានយកលុយឯងម្រៀល
ប៉ុន្តែអង្កាលតថ្លៃអត់មានស៊ូនំឲ្យដឹកគុណឆានកណាតយកលុយដល់ឯងឆានហើយគុណឡុងចាន់ថាកណាតប្រកេនដឹកគុណអាត្មាដល់បាច់ប្រកេនយកលុយសិនចាំថ្ងៃក្រោយចាំប្រកេនបើមកតថ្លៃត្រឹមទៅយ៉ាងហ្នឹងកុំឲ្យយើងវាអន់មក10000វិនសោះខ្លាចស្អីបងមកប៉ុណ្្នឹងសោះមែនទេសូត្របន់គេចង់ងាប់បាន10000ដូចគ្នាមក10000សោះតាមដំណើរហ្នឹងទៅអទី3សនាសនៈម៉ាស៊ីនត្រជាក់កង្ហាលកំរាលក្រេបន្ទប់មើលឲ្យស្អាតឲ្យគាត់ហើយទី4ថ្នាំកែរោគថ្នាំកែរោគមានតែស្ករសទឹកដោះគោសរុបឲ្យខ្លីបើមិនបានទិញទាំង4នឹងជូនគាត់ជូនទៅលុយទៅខ្ញុំសូមជូនឪពុកលុយទាំងប្រមាណឧបមាថា500000ឬក៏100000 300000ជូនឪពុកជាបច្ច័យ4សម្រាប់លោកឪពុកប្រើប្រាស់ហើយកុំជូនឲ្យនិយាយទេខ្ញុំសូមជូនឲ្យ500000សម្រាប់ធ្វើបុណ្យអានឹងធ្វើតាបុណ្យសុទ្ធតាស៊ីស្អីក៏មិនកើតទេមកគេឲ្យតាធ្វើបុណ្យហ្នឹងទៅចាយណាកើតអញ្ចឹងបើជូនឲ្យម៉ែកុំនិយាយអញ្ចឹងខ្ញុំជូនឲ្យ500000ម៉ែ500000សម្រាប់ប្រើប្រាស់បច្ច័យ4តែប៉ុណ្ណឹងទៅថ្វាយអង្គមគាត់ជូនគាត់ហ្នឹងថ្វាយអង្គមផងកុំមករបៀបធ្វើដូចពួកម៉ាណាថ្វាយអង្គមលោកយ៉ាងម៉េចថ្វាយអង្គមម៉ែឪឲ្យស្និទ្ធជាងហ្នឹងទៀតព្រោះលោកឯអាចារ្យມັນខ្លាំងដូចម៉ែឪទេម៉ែឪបើគាត់ឲ្យពួកតសុកចម្រើនរកស៊ីមានបានតិចតជុំកូនតែប៉ុណ្ណឹងគឺតិចហើយអូស៊ីចេះតែចម្រើនហើយបើសិនជាធ្វើឲ្យម៉ែឪខឹងម៉ែឪប្របាក់ចិត្តគាត់ស្រក់ទឹកភ្នែកគាត់ជេរបដាគាត់ដាក់បដាសាបដាកូននឹងងើបមុខអត់រួចទេហើយកុំចង់ខ្លាំងនៅខាងអាត្មាណាខឹងកូនជេរជេរកូនជេរអានផ្ទះបាញ់ការឲ្យបានតែកូនពីរផ្ទះបាញ់មែនម៉ោងមិន10យប់អីអត់និយាយលេងសើចទេកុំនិយាយលេងអេគេថាមាត់ម្ដាយទំនេយគ្រូស្ដាប់ឲ្យតន់ប៉ុន្តែមិនចេះដាក់ត្រូវទេកូននឹងវាខូចដែរវាបំផ្លាញម៉ែឪអស់លុយដោយសារវាច្រើនដាក់ត្រូវតែបើកូនគេល្អត្រឹមត្រូវគេដឹងគុណម៉ែឪឯងជួនកាលម៉ែឪខ្លះគាត់វិញគាត់ចេះជេរចេះអីជួនកាលវាឡំមកខ្លួនឯងវិញដូចកញ្ចក់អញ្ចឹងឯងញញថ្មីដាក់កញ្ចក់កញ្ចក់វិញញញដាក់ឯងវិញអញ្ចឹងអញ្ចឹងកុំអាងតែធ្វើម៉ែគេឪគេចេះជេរគេត្រូវហូតគ្មានសង្ឃឹមទេអូនដាក់បានអីជីចាណាយាយចង់ឲ្យយាយជួយនោះណាអត់ឃើញមែនយាយជីហ្នឹងហើយនេះគ្រាន់តែប្រាប់ញាតញោមអញ្ចឹងពួរចេញពីមាត់ឪពុកពីមាត់ម្ដាយខ្លាំងណាស់មែនពួរចេញពីប្រលត់ខ្ញុំកុំឲ្យឆេះពួរចេញពីអាចារ្យអត់ខ្លាំងទេមែនអាចារ្យនេះទេអាចារ្យខេត្តតកែវនោះចាខ្លះឲ្យពួរគេសូមឲ្យក្មួយអៃរុកស៊ីមានបានតិចទៅជុំបានមាសដូចគេចាក់បានប្រាក់ដូចគេគោមានឡានម៉ូតូជិះឲ្យហុកហេណានៃប៉ាន់កូនអាចារ្យអង្ការជាពាក់គេ4នាក់គេមកទីរាល់ថ្ងៃនិយាយរឿងមួយនិយាយរឿងជាពាក់លុយអង្ការអង្ការប្រាសាអឹមម៉ែអង្ការមកទី2 3ដងហើយវាពិបាកកិច្ចដល់អាសាហ្នឹងគេទៅទីប្រាប់កូនប្រាប់ថាកូនណាកូនឯងនៅចាំផ្ទះបើឃើញគ្រូអង្ការគាត់មកទី
ប្រាប់ថាម៉ែអត់នៅទេហើយក៏ប្រាប់ថាម៉ែលេងបៀប្រយ័ត្នម៉ែវាយអាក្មេងវាត្រង់ពូនឹងសួរអូនម៉ែទៅណាម៉ែខ្ញុំគាត់ថាគាត់អត់នៅទេគេប្រាប់អញ្ចឹងចុះគាត់មិននិយាយតាមអីគាត់ថាគាត់ទៅលេងបៀហើយគាត់មិនឲ្យខ្ញុំប្រាប់ពូឯងទេអីតាខ្ញុំប្រាប់ពូឯងពូឯងវាយដល់ឡាអញ្ចឹងទៅពូនឹងថាអញ្ចឹងម៉ែក្មួយឯងមិននិយាយមិនវាយមិនវាយទេបើសិនជាថាពូដឹកក្មួយឯងទៅម៉ែក្មួយឯងមិនបានមិនវាយទេព្រោះម៉ែក្មួយឯងបាននិយាយអញ្ចឹងដល់ពេលទៅដល់ងាកបាច់អឺគ្រូមកដែរគ្រូឃើញគេមកទាលុយហ៎បានពូនោះថាណែចាឯងប្រាប់ថាកុំឲ្យកូនប្រាប់ថាចាឯងមកលេងបៀតែចាឯងមិនបានថាបើគ្រូដឹកមកចាឯងអត់ហ៊ានវាយកូនទេណាអត់មានវាយកូនទេណាមានឯណាមានមាត់ឯណាមួយម៉ាត់ស្ងាត់មាត់ដូចកញ្ចក់ថ្ងៃក្រោយទៀតប៉ាកែមកទៀតទៅពួនពីងទឹកបដ ாய் អាទឹកអត់អាពីងអត់ទឹកមកម្ដងអត់ជួបពីរដងអត់ជួបផ្សារក្រោយទៅមើលម៉ែអើយនៅក្នុងពីងទឹកអាហ្នឹងឲ្យរៀងមិនបានទេណាញោមគេថាបើក្រសុំអង្វរគុំជំពាក់បើស្មោះពិតស្ម័គ្រគុំទាថ្លៃបើអាណិតសុំចិត្តគុំខឹងអីឲ្យចំណៃសុំគុំលៃលាយថ្នាំពឹសក្រចោះតែគុំជំពាក់អាហ្នឹងរស់មានន័យខ្លះមានមែនតែមានជំពាក់អ្នកខ្លះផ្ទះធ្វើសិផ្ទះថ្មម៉ូតូជិះមកទំហឹងប៉ុន្តែសិលុយធនាគារទាំងអស់គេទៅទាចុងរាល់ខែតែបើក្រជិះត្រឹមកង់កាចាស់រោគមួយថ្ងៃហូប3ថ្ងៃអស់ទៅរស់ទៀតនៅតែក្រនបើជាងអាពាក់ខ្សែកហើយជាពាក់គេដែរគេអោសម្ដងរត់ចោលស្រុកបដ ாய் ហើយបើស្មោះពិតស្ម័គ្រកំទាថ្លៃកូនភាសាអីទៅបើកូនស្រឡាញ់គ្នាការឲ្យទៅមិនបាច់យកថ្លៃផ្ទះទេព្រោះកូនយើងអដែលអាត្មាបើសឹកទៅរស់អាណាគេអត់យកថ្លៃផ្ទះចង់មកមើលនៅម្ដុំពេញនឹងដែរហ្នឹងបើណាក៏អត់យកថ្លៃផ្ទះយកទៅអីមកកូនភាសាអែដែរកូនចៅអែដែរដល់ម៉ោងហ្នឹងឃើញទេកន្លះម៉ោងត្រឹមហ្មងឥឡូវថែមឲ្យ5ចំណុចទៀតឃើញទេថែមឲ្យ5ចំណុចទៀតឲ្យប្រញាប់ទៅឃុំដងខ្ពស់ញោមឃុំដងខ្ពស់ស្រុកបរិយជលសាខេត្តតាកែវអញ្ចឹងយើងបានប្រពន្ធធ្វើទី1ចង់ឲ្យឪពុកម្ដាយអាយុវែងទី1ចិញ្ចឹមផ្លូវកាយដោយអាត្មានិយាយចឹងបច្ច័យទាំងឡាយ4ចំណុចទី2សំខាន់គឺចិញ្ចឹមផ្លូវចិត្តចិញ្ចឹមផ្លូវចិត្តហ្នឹងទោះបីជាគាត់ឈឺក្តីយើងមើលថែតាមគាត់អស់ប្រមាណហាមរោអ៊ូឲ្យគាត់លឺកុំមើលម៉ែមើលឪដល់ទៅពេលអស់លុយបន្តិចនិយាយអញរស់ស៊ីមានកើតហ៎បើឪបន្តិចបន្តិច2លានម៉ែបន្តិចបន្តិច3លានដឹងរស់ស៊ីស្អីទេអូគាត់តែមើលយងឺលោអ៊ូស្មានណាអ៊ូមលឺតាមពិតអ៊ូស្ដាប់លឺឈឺលើក្រោយលេងប្រាប់កូនសុតមនុស្សចាស់ណាកំណត់អាក្រក់ណាមិនមែនចាស់នេះទេចាស់តកែវនោះទេឲ្យតាខឹងចិត្តឈឺចិត្តហើយចាំមើលចុះឈឺល្មមមិនប្រាប់ទេដល់ហើយឈឺអារបៀបហៅថាត្រាំលេងកើតអាហ្នឹងលាក់លេងចិត្តណាបានប្រាប់មិនប្រាប់ទេកូនឃើញបណ្ដោយយកទៅពេទ្យពេទ្យគេថាហួសពេលហើយអញ្ចឹងកូនដឹងថាចុះម៉ែឯងល្មមមិញប្រាប់ខ្ញុំសាមុនអញប្រាប់ឯងដែរតែឯងល្អូច្រើនពេកសានេះអញខ្ជិលទុយងប់បដ ாய் ទៅឃើញទេអត់បានទេចាស់ចាស់
អត់បានទេចិញ្ចឹមមនុស្សចាស់យ៉ាប់ចឹងចិញ្ចឹមកូនក្មេងទៀតឲ្យលួយច្រើនអអោម៉ាថាឲ្យលួយតិចមុខទៅយោមយោមចាស់នៅតកែវនោះទេញោមមែននេះទេប៉ុន្តែបើយាយជីនោះសើចមែនឯងរហូតយាយជីយាយជីបើគ្មានប្តីគ្មានអីទេចាកើតកើតទៅនៅភ្នំរៃគ្មានអីហូបទេញោមខែនេះមានខ្វាត់ណាអញ្ចឹងទី2ចិញ្ចឹមផ្លូវចិត្តណាចិញ្ចឹមផ្លូវចិត្តហ្នឹងគឺសំខាន់មើលថែតាមគាត់មិនបាច់លូទេនឹងអញ្ចឹងណានឹងឲ្យគាត់អាយុវែងហើយអាយុវែងបានហើយអេសាមើលថែតាមគាត់កុំប្រចាំគ្នាបងប្អូនយើងនឹងដែលយើងជាកូនល្អហ្នឹងគេហៅថាកូនក៏ប្រសើរមាន5ចំណុចដើម្បីคลายទៅជាកូនក៏ប្រសើរត្រូវប្រព្រឹត្ត5ចំណុចអាត្មាផ្ដាំ5ចំណុចហ្នឹងឲ្យបញ្ចប់ទី1ជាអ្នកបដៅងាយធ្វើជាកូននឹងឲ្យម៉ែឪបដៅងាយសោវិជ្ជសតាបដៅបានដោយងាយកុំនិយាយបដៅពិបាកអាត្មាតែនិយាយកន្លែងហ្នឹងចង់ទៅលើកឡើងរឿងស្រីហេតោប្រទេសប៉ុណ្ណោះនិយាយទៅវិញ្ញឹកពេកហើយណាម៉ែឪនិយាយអីអចេះស្ដាប់ប្រាប់អីអចេះតាមប៉ុន្តែញោមញោមសាមានប្តីឲ្យមិនបាច់និយាយទេនេះនិយាយនេះនិយាយផ្ដាំផ្ញើដល់អ្នកមិនតាន់មានប្តីមិនតាន់មានកូនអីចឹងទៅទី2ចិញ្ចឹមមាតាបិតាអាហ្នឹងកូនក៏ប្រសើរទី2ចិញ្ចឹមមាតាបិតាចិញ្ចឹមឪពុកអញ្ចឹងគាត់នៅរស់បើម្ដាយស្លាប់ទៅយើងនៅតែធ្វើបុណ្យឧទ្ទិសជូនទៅគាត់មិនមែនបុណ្យតែថ្ងៃហ្នឹងឲ្យស្អែកទេសូម្បីតែប្រសងលោកបណ្ឌបាទហ្នឹងក៏យើងអាចដាក់បាតតាំងចិត្តថាដាក់បាតប្រគេនប្រសងឲ្យឧទ្ទិសទៅបានដូចគ្នាអញ្ចឹងឃើញទេហើយចិញ្ចឹមមាតាបិតាចេះធ្វើបុណ្យចេះឲ្យទានអញ្ចឹងចំណុចទី3ចេះថារសាពូជពងវងតកូលណាហើយមួយទៀតគឺជ្រះថ្លាក្នុងអំពើល្អចេះធ្វើល្អចេះធ្វើបុណ្យចេះធ្វើកុសលចេះឲ្យទានតាមឪពុកម្ដាយតាមយាយដូនយាយតាចំណុចទី5ជាអ្នកមានសិលធម៌ល្អហើយជាអ្នកមានគុណធម៌ទៀតបានន័យថាខ្លួនឯងនឹងចេះប្រព្រឹត្តល្អចេះគោរពចាស់គោរពទុំត្រឹមត្រូវហើយមានតាំងពីសិលនៅក្នុងខ្លួនទៀតបាច់រក្សាច្រើនត្រឹមតែ5ក៏បានដែរតែប៉ុណ្្នឹងទៅអានឹងคลายទៅជាមនុស្សល្អក្រៃលែងហើយសូមអនុមោទនាហ្នឹងហើយចូលរួមសម្ដែងបានតែប៉ុណ្្នេះទេញោមព្រោះដោយសារតែញោមឯងស្ទះម៉ោងអាត្មាហើយអាត្មាមិនបានទេវិញទេឥឡូវបានតែប៉ុណ្្នេះទេញោមអើយហើយសូមខន្តីអភិទោសផងក្រែងមានការខ្វះខាតព្រោះត្រូវសម្ដែងហ្នឹងមានពឹសស្ដាទៀតប៉ុន្តែដោយសារតែប៉ុនហ្នឹងក៏ធ្លាប់ទេញឹកហើយញាតញោមធ្លាប់មើលតាមភេកតាមអីញឹកអស់ហើយអញ្ចឹងអាត្មាចូលរួមសម្ដែងបានប្រមាណប៉ុណ្ណេះព្រោះប្រញាប់ទៅនោះអញ្ចឹងសូមខន្តីភីទោសរលកំហុសខុសឆ្គងហើយក៏សូមឆ្លៀតឱកាសនេះចម្រើនពរដល់ញោមប្រុសញោមស្រីញោមមងរទ្ធីហើយញោមជំទាវហើយនឹងកូនចៅបានទៅដល់វត្តអាត្មាថ្ងៃនេះបាននាំទេយ្យទានមានអង្គរមានផ្អកមានប្រហុកមានពហុមានត្រីងៀតមានរបស់របរសពគ្រប់ហើយបានប្រវរណាប្រសង់មួយអង្គ300,000លោកគ្រូចារតិកា1,000,000ឡុងចន្ទថា1,000,000ហើយក៏សូមជូនពរញោមបានសុខទាំងអស់គ្នាទាំងក្រុមគ្រួសារហើយក៏សូមជូនពរញោមម្ចាស់បុណ្យទាំងកូនចៅទាំងលោកឪពុកហើយទាំងយាយតាចូលរួមទាំងអស់ទាំងភ្ញៀវកិត្តិយសទាំងចុងភៅទាំងអ្នកថតទាំងអ្នកភ្លេងទាំងយាយជីទាំងយាយមិនជីអីទាំងអស់សូមឲ្យបានសុខចម្រើនអាយុវែងរកស៊ីមានបានគ្រប់គ្នាអនុមោទនាក
ការចូលរួមសម្ដែងសន្និបាតថាចប់អេវ៉ាំងខ្ញុំសូមខមា